អភូតហេតរន្ទះបាញ់7ដងនៅពេលសៀមដង្ហែប្រខ័នជ័យស្រីចូលព្រះបរមរាជវាំងរបស់ខ្លួនរឿងមួយដែលបានចារឹកក្នុងក្រាំងព្រះរាជពង្សាវតាររបស់ប្រទេសសៀមតាំងពីជាង300ឆ្នាំមុនបានសរសេរនៅរឿងរ៉ាវមួយអំពីប្រខ័នជ័យស្រីវត្ថុដ៏ស័ក្តិសិទ្ធិនៃនគរខ្មែរបានទៅដល់ដៃនៃព្រះចៅក្រុងសៀម ព្រះខ័នរាជនេះបានត្រដាក់ឈ្មោះថាព្រះខ័នជ័យស្រីដែលភាសាថៃអានថាប្រសែងខ័នឆៃស៊ីជាគ្រឿងសម្រាប់រាជឬហៅថារាជកកតភ័ណ្ឌឬគ្រឿងបញ្ញក្សត្ររបស់ស្ដេចមហានគរគេបានទទួលដុំលោហៈដែលធ្លាក់មកពីលើមេឃមួយដុំដ៏ធំដែលអធិទេពប្រទាននៅក្នុងវិធីសាសនាដល់អស្ចារ្យដោយរាជគ្រូខ្មែរសម័យនោះទើបបានយកមកលុតជាផ្លែព្រះខ័នអស្ចារ្យនេះ ក្រោយសង្គ្រាមជាច្រើនសម័យកាលព្រះខ័នត្រូវបានយកលាក់ទុកដោយព្រាហ្មណ៍បរោហិតជាច្រើនចំនួនដើម្បីកុំឲ្យធ្លាក់ដល់កណ្ដាប់ដៃសៀមដែលនៅក្នុងពេលនោះព្រះខ័នជ័យស្រីបានធ្លាក់ចូលទៅក្នុងទន្លេសាបក្នុងសម័យឧដុង្គក្នុងរជ្ជកាលព្រះបាទនរោត្តមរាជាទី3ឬព្រះអង្គឯងនៅអំឡុងគ្រិស្តសករាជ1813មានអ្នកនេសាទខ្មែរម្នាក់បានបង់សំណាញ់នេសាទត្រីស្រាប់តែបង់បានព្រះខ័នរាជនោះតែម្ដង នៅក្នុងខេត្តសៀមរាបនៃព្រះរាជាណាចក្រកម្ពុជាភ្លាមៗនោះអ្នកនេសាទក៏បាននាំយកទៅថ្វាយចៅហ្វាយប៉ែននៅក្នុងប្រវត្តិសាស្ត្រខ្មែរគេបានចាត់ទុកលោកជាជនក្បត់ជាតិដោយសារតែលោកបានស្នើសុំឲ្យស្ដេចសៀមទាមទារខេត្តទាំង3នៅភាគពីរយប់ប្រទេសកម្ពុជាទៅភ្ជាប់នឹងរាជាណាចក្រសៀមដោយសុំរាជធានីពីស្ដេចសៀមឲ្យខ្លួនធ្វើការគ្រប់គ្រងលើបណ្ដាខេត្តទាំងនោះជាចៅហ្វាយខេត្តសៀមរាបនឹងទទួលការលើកលែងទោស និងប្រោះព្រះរាជទានគោរមងារជាចៅអភ័យវង្សចៅហ្វាយខេត្តសៀមរាបរូបនោះបានយកព្រះខ័នរាជទៅថ្វាយស្ដេចសៀមនាមព្រះពុទ្ធយោធ្វាចូឡាឡូតឬព្រះចៅរាមាទី 1 នៅថ្ងៃដែលដង្ហែព្រះខ័នរាជនោះមកដល់ក្រុងទេពមហានគរក្រុងបាងកកទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រនិងទេវតាថែរក្សាព្រះខ័នរាជមានការខឹងសម្បារជាខ្លាំងក៏កើតមានអភូតហេតុរន្ទះបាញ់ចំនួន 7 កន្លែងនៅក្នុងក្រុងលាន់ឮសន្ធឹកពេញអាកាសហើយបានបាញ់ចំទីតាំងព្រះខ័នរាជនោះចំនួន 7 កន្លែង ដូចជានៅឯខ្លោងទ្វារវិសេសជ័យស្រីផ្នែកខាងក្រោយនៃព្រះបរមរាជវាំងក្រុងរតនកូសិននិងទ្វារវិមានជ័យស្រីផ្នែកកណ្ដាលនៃព្រះបរមរាជវាំងដែលសុទ្ធសឹងជាផ្លូវដង្ហែព្រះខ័នជ័យស្រីនេះឆ្លងកាត់ចូលទៅក្នុងព្រះបរមរាជវាំងសៀមនៅក្នុងក្រុងរតនកូសិន ដើម្បីរងាប់ព្រះមហាក្សត្រថៃបានបញ្ជាឲ្យជាងស្ថាបនាដងនិងស្រោមព្រះខ័នឡើងអំពីមាសលាចម្រោះជាមួយនឹងត្បូងមានតម្លៃហើយរៀបចំពិធីអភិសេកឲ្យក្លាយជាគ្រឿងសម្រាប់រាជមួយនៅក្នុងចំណោមគ្រឿងបញ្ញក្សត្រដទៃទៀតសម្រាប់យកមកប្រារព្ធព្រះរាជវិធីរាជាភិសេកនៃព្រះមហាក្សត្រថៃនៅក្នុងឆ្នាំ1785ហើយបានបន្តរហូតមកដល់បច្ចុប្បន្ននេះ ព្រះខ័នជ័យស្រីក៏ត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងព្រះរាជវិធីថ្វាយទឹកពេជ្រភ័ត្រចារពិធីផឹកទឹកសម្បត់ចូលកាន់តំណែងរបស់មន្ត្រីរាជការនៅក្នុងព្រះបរមរាជវាំងទេពមហានគរផងដែរព្រះខ័នជ័យស្រីនេះបើកឹតទាំងដងទាំងផ្លែមានប្រវែង 89.83 សង់ទីម៉ែត្រនិងមានទម្ងន់ 1.3 គីឡូក្រាម
បើនៅពេលដែលស្រោបស្រោមមានប្រវែងដល់ទៅ 101 សង់ទីម៉ែត្រនិងមានទម្ងន់ 1.9 គីឡូក្រាម។